ឆ្នាំទាំង4ជីវិតមានតែភាពរុងរឿងនិងសម្បូរសប្បាយមនុស្សដែលកើតក្នុងឆ្នាំទាំង4នេះត្រូវបានគេដឹងថាកាលពីក្មេងពួកគេត្រូវធ្វើការលំបាកហាត់នឿយច្រើនណាស់មនុស្សទាំងនេះមានបទពិសោធន៍ក្នុងជីវិតពេញលេញមិនថាការងារលំបាកជួបឧបសគ្គយ៉ាងណាទេក៏មនុស្សទាំងនេះនៅតែអាចជំនះយកឈ្នះឲ្យតតែបានដោយហេតុនេះហើយទើបអាចធ្វើឲ្យមនុស្សទាំងនេះកាន់តែចាស់កាន់តែមានសំណាងលុយកាក់ទ្រព្យសម្បត្តិនិងសុភមង្គលរបស់ពួកគេនឹងកើនទៅតាមវ័យនិងអាយុ1ឆ្នាំរោងអ្នកកើតឆ្នាំរោងតែងមានប្រវត្តិល្អតាំងពីក្មេងមកពួកគេត្រូវបានអប់រំយ៉ាងត្រឹមត្រូវដូច្នេះហើយពួកគេឆាប់មានឆន្ទៈកើនឡើងមនុស្សក្នុងឆ្នាំនេះយល់ថាទោះគ្រួសារមានទ្រព្យធនប៉ុណ្ណាក៏ដោយបើមិនខំទេច្បាស់ជាត្រូវជួបទុក្ខលំបាកហើយត្រូវរស់នៅក្នុងភាពក្រីក្រប្រសិនបើអ្នកចង់រស់នៅពេញមួយជីវិតដោយស្រណុកសុខស្រួលអ្នកត្រូវតែធ្វើការដោយខ្លួនឯងដោយហេតុផលនោះតាំងពីក្មេងមកនាគបានធ្វើការមិនឈប់ឈរដោយព្យាយាមហ្វឹកហាត់ខ្លួនឯងអរគុណចំពោះរឿងនេះដែលធ្វើឲ្យនាគកាន់តែពូកែហើយត្រូវបានជឿជាក់ដោយអ្នកដឹកនាំមានមនុស្សជាច្រើនដែលអាចឡើងកាន់តំណែងជាអ្នកដឹកនាំឈានដល់វ័យកណ្ដាលអ្នកឆ្នាំរោងក៏បានទទួលបានទ្រព្យសម្បត្តិដ៏គួរឲ្យកោតសរសើររហូតដល់ឈានដល់វ័យចំណាស់អ្នកនឹងកាន់តែផ្គំផ្កើងប្រមូលផ្ដុំដោយលាភសំណាងសោយសុខ2ឆ្នាំចដោយចិត្តស្លូតបូតនិងស្មោះត្រង់មនុស្សកើតឆ្នាំចប្រព្រឹត្តដោយស្មោះអស់ពីចិត្តនោះហើយជាមូលហេតុដែលពួកគេបង្កើតទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួនមនុស្សឆ្នាំឆ្កែកើតមកជាអ្នកមានប៉ុន្តែវិធីដើម្បីក្លាយជាអ្នកមានគឺមិនងាយស្រួលនោះទេដើម្បីក្លាយជាអ្នកមានពួកគេត្រូវឆ្លងកាត់ការលំបាកនិងឧបសគ្គជាច្រើនកាលគាត់នៅក្មេងគាត់ក៏ឧស្សាហ៍ព្យាយាមដែរប៉ុន្តែដោយសារតែគាត់ខ្វះបទពិសោធន៍គាត់ងាយនឹងធ្វើខុសនិងខ្ជះខ្ជាយការខិតខំប្រឹងប្រែងរបស់គាត់ខ្លាំងណាស់ទោះជាយ៉ាងណាវាសនាមិនដែលធ្លាក់ចុះជាដាច់ខាតបន្ទាប់ពីបរាជ័យម្ដងហើយម្ដងទៀតអ្នកឆ្នាំចក៏ប្រមូលមេរៀនដ៏មានតម្លៃជាច្រើនសម្រាប់ខ្លួនគាត់ក្នុងវ័យកណ្ដាលមនុស្សឆ្នាំនេះមានបទពិសោធន៍កាន់តែច្រើននិងស្វែងរកឱកាសដ៏មានតម្លៃសម្រាប់ការអភិវឌ្ឍទ្រព្យសម្បត្តិដូច្នេះហើយអ្នកឆ្នាំចក៏បានឈានមួយជំហានឡើងលើពករស់នៅក្នុងជីវិតដ៏សម្បូរបែបគួរឲ្យច្រណែន3ឆ្នាំជូតមនុស្សសម័យនេះច្រើនតែប្រយ័ត្នប្រយែងមិនប្រញាប់ប្រញាល់ក្នុងការសម្រេចចិត្តដូច្នេះក៏មានកំហុសតិចដែរទោះជាយ៉ាងណាក៏ដោយវាជាការប្រយ័ត្នប្រយែងហួសហេតុនេះដែលធ្វើឲ្យវាងាយស្រួលសម្រាប់អ្នកឆ្នាំកណ្ដូវក្នុងការខកខានឱកាសក្នុងការអភិវឌ្ឍទ្រព្យសម្បត្តិការនៅក្មេងមនុស្សឆ្នាំនេះតែងតែរស់នៅក្នុងជីវិតធម្មតាតែប៉ុណ្ណោះទោះបីជាគាត់មិនប្រឈមមុខនឹងការលំបាកនិងឧបសគ្គច្រើនក៏ដោយក៏កណ្ដូលមិនងាយស្រួលក្នុងការអភិវឌ្ឍទេចូលដល់វ័យកណ្ដាលអ្នកឆ្នាំកណ្ដូលក្លាយជាមនុស្សមានស្តុកស្តម្ភនៅពេលនេះអ្នកឆ្នាំជូតត្រូវហ៊ានឆក់យកឱកាសប័ណ្ណពិសោធន៍និងជួយឲ្យកណ្ដូលមើលឃើញឱកាសដ៏មានតម្លៃនិងចាប់យកពួកគេដោយមិនស្ទាក់ស្ទើរបន្តិចម្ដងកណ្ដូលបានក្លាយជាអ្នកមានបំផុត4ឆ្នាំរកាមានភាពហ្មត់ចត់និងមានទំនុកចិត្តអ្នកដែលកើតក្នុងឆ្នាំរកាជឿថានៅលើលោកនេះគ្មានអ្វីដែលពួកគេធ្វើមិនបាននោះទេនៅពេលដែលបានតាំងចិត្តធ្វើអ្វីមួយរកានឹងព្យាយាមរហូតដល់គាត់ទទួលបានជោគជ័យទោះជាយ៉ាងណាក៏ដោយសារតែគាត់មានមហិច្ឆតាខ្លាំងពេកទើបនៅវ័យក្មេងត្រូវស៊ូទ្រាំនឹងការបរាជ័យជាច្រើនដងដោយសារតែចរិតរឹងមាំរបស់អ្នកឆ្នាំនេះដែលមិនព្រមចុះចាញ់អ្នកឆ្នាំរកានឹងមានបទពិសោធន៍ច្រើនក្នុងវ័យកណ្ដាលដល់ទីបំផុតមនុស្សឆ្នាំរកាសម្រេចបានជោគជ័យគួរឲ្យសរសើរប្រកាសជាក្លាយជាមនុស្សជោគជ័យម្នាក់ក្នុងវ័យកណ្ដាលនិងក្លាយជាមនុស្សដែលមានសំណាងរស់នៅស្រណុកសុខស្រួលនៅវ័យចំណាស់